នៅក្នុង file edit យើងអត់ចោលទេគឺយើងត្រូវ save document class ហ្នឹងអាហ្នឹងគឺយើងត្រូវកំណត់វាតាមម្ដងបើយើងបាក់អាហ្នឹងគឺយើងទៅ save ឯកសារចេញទេបាទ key wall ហ្នឹងគឺយើងអាចដាក់ជាទំហំអក្សរ 11pt មកបាទ function មួយចំនួនទៀតអានេះគឺជា flex mention ជាពណ៌អក្សរដែលយើងត្រូវដាក់ហើយរបស់ដែលយើងចង់ទៅ save ហ្នឹងវាមានដូចជា article article ក៏បានជាបើយើង save ភាសាយើងទៅ save គេ beamer ហើយបើយើងចង់ទៅ save ជា book យើងគ្រាន់តែវាយទៅថា book មកគឺបានហើយបាទអាហ្នឹងវាស្ទីលនេះទីបាត់ recall គ្នាមកទេអូខេបន្ទាប់ពីយើងបានអាហ្នឹងហើយគឺចំណុចបន្ទាប់ទៀតគឺយើងចាប់ដើមកំណត់នៅទំហំក្រដាស់វា copy word microsoft ដែលគេប្រើ magic សម្រាប់ pack layout ហ្នឹងសម្រាប់កំណត់វាស្អាតៗ auto ហើយយើងគ្រាន់តែ select ផ្ដេកបិឈរ A4 A5 អីគឺបានប៉ុន្តែនៅក្នុង LaTeX យើងត្រូវកំណត់ខ្លួនឯងតាមបើយើងចង់បានអញ្ចឹងណាអញ្ចឹងដើម្បីកំណត់បានទី1យើងត្រូវប្រើ new spec cap ជាមុនសិន new spec cap ហ្នឹងគឺវាសំដៅទៅលើកញ្ចប់សំណុំដែលវាផ្ទុកនៅធូលជាច្រើនសម្រាប់ឲ្យយើងយកវាទៅប្រើប្រាស់អាហ្នឹងបើសិនបើយើងអត់មានអា new spec cap ហ្នឹងទេអាធូលដែលយើងយកមកប្រើប្រាស់ដែលវាត្រូវគ្នាជាមួយនឹង new spec cap គឺវាអត់ចាញ់វា error បាទចឹងកន្លែង new spec cap ហ្នឹងគឺសំខាន់ហើយសួរថាតើយើងដឹងថា tool ណាដែលវាត្រូវ correspond គ្នាជាមួយនឹង new spec cap ណាអាហ្នឹងវាអាស្រ័យលើយើង practice ខ្លួនឯងអាស្រ័យលើយើងសាកជឿខ្លួនឯងទៅសេខ្លួនឯងយើងជួបទៅយើងកំណត់សកលខ្លួនឯងទៅបាទទី1គឺ new spec cap geometry អាហ្នឹងយើងប្រើអាហ្នឹងហើយយើងចាប់ដើមទៅកំណត់ទំហំក្រដាស់ដែលយើងចង់បានហ្នឹងអញ្ចឹងនិយាយទៅនៅក្នុងសៀវភៅមួយគេអាចសេជាក្រដាស់ A4 ក៏បានក្រដាស់ A5 ក៏បានA3 ក៏បានជាលក្ខណៈកាសែតអីចឹងទៅបាទអាហ្នឹងតាមចំណងចំណុចចិត្តអ្នកគាត់រៀបរៀងប៉ុន្តែនិយាយទៅខ្ញុំប្រើក្រដាស់ A5 ហ្នឹងអញ្ចឹងដើម្បីកំណត់បានគឺយើងប្រើ slash geometry បន្តមកទៀតកន្លែង axiom នៅពេលដែលខ្ញុំនិយាយថា axiom ហ្នឹងគឺជាទីតាំងមួយដែលយើងត្រូវសេរបស់សំខាន់ៗចូលក្នុងរូបភាពហ្នឹងណា axiom ដូច axiom នៅរបស់អា slash geometry ហ្នឹងគឺ option អញ្ចឹងយើងត្រូវវាយមានរបស់មួយចំនួនដើម្បីកំណត់នៅទំហំក្រដាស់អីជាដើមខិតឆ្វេងខិតស្ដាំរំរឹងលើរំរឹងក្រោមគឺយើងត្រូវទៅសេខ្លួនឯងដូចក្នុង Word Microsoft Excel អូខេអញ្ចឹងខ្ញុំសូមលុបអាកន្លែង option នេះចោលហើយខ្ញុំតម្លាក់ចំកូនចេះតម្លាក់ហ្នឹងគឺដើម្បីមើលទៅវាងាយវាដឹងថា argument ដែលយើងត្រូវវាយគឺស្ថិតនៅក្នុងចន្លោះដង្កៀប2ហ្នឹងបើមិនបើយើងដាក់ជាប់គ្នាបើថាអាដង្កៀបហ្នឹងយើងដាក់ជាប់គ្នាចឹងហើយយើងវាយនេះហ្នឹងអញ្ចឹងវាប្រកាសជាថ្ងៃណាមួយយើងនឹងច្រឡំយើងវាយច្រឡំដៃលុបអាតង្កៀបខាងនេះចោលអញ្ចឹងវានឹង error ដែលយកថាហេតុអញ្ចឹងជាវាងកុំឲ្យមានជួបអញ្ចឹងខ្ញុំដាក់តង្កៀបពីក្រោយនេះវិញហើយយើងវាយហើយដែលយើងចង់ចងកំណត់ទំហំក្រដាស់អញ្ចឹងទី1គឺជា paper បាទកន្លែង tool របស់វាមួយចំនួនដែលយើងវាយហ្នឹងវា load ចេញ direct ឲ្យអញ្ចឹងវាមានវាឃើញវា load ឲ្យនេះវាមានដូចជា typical most new អីហ្នឹងទៅហើយវាមានរបស់មួយចំនួនដែលវាស្តៀងទៅនឹងអ្វីដែលយើងប្រើនឹង tool ដែលយើងប្រើវាមានដូចជា paper height paper name paper size ផ្សេងៗហ្នឹងទៅអញ្ចឹងខ្ញុំសូមយកទៅតាម paper ទេស្មើយ៉ាងមកហើយក្រដាស់ដែលយើងចង់បានគឺក្រដាស់ A5 paper អូខេពេលដែលយើងចុច A5 វា load auto បន្តិច A5 មកមាន paper អញ្ចឹងវាមាន option ច្រើននេះគេវាមានទាំង A4 A3 គឺ2ដងក្រដាស់ RAM 2ដងក្រដាស់ A4 អញ្ចឹងទៅបាទហើយវាធំបន្តបន្តអញ្ចឹងទៅវាមាន option ច្រើនតែខ្ញុំមិនដែរប្រើដែរអញ្ចឹងខ្ញុំជឿទៅតែយើងប្រើ A5 paper ខ្ញុំសុំ select យកហ្នឹងអូខេអញ្ចឹងដើម្បី add នៅ argument បន្ទាប់ទៀតគឺយើងត្រូវប្រើ comma នៅក្នុង LaTeX វា copy program មួយចំនួន
program ដូចជា mathematics ហ្នឹងអានឹងគេប្រើសញ្ញានេះសញ្ញាខមាមានចុចទៅលើហ្នឹងតែនេះ static គឺយើងប្រើខមាធម្មតាខ្ញុំសូមចុចបន្តមកដើម្បីកុំឲ្យច្រឡំកុំឲ្យថាយើងសេតតគ្នាទៅថ្ងៃណាមួយវានឹងច្រឡំដៃលុបខមាចោលហើយយើងក៏សេតតវា error ហ្នឹងបាទអញ្ចឹងក្នុងការសេកូដយើងព្យាយាមហុក space ឬក៏ព្យាយាមដក clear ចោលបន្តអីដើម្បីយើងងាយមើលថ្ងៃក្រោយទៀតអូខេបន្តទៀតខ្ញុំសូមកំណត់ top ពីខាងលើជាពិសេសគឺបើយើងដាក់ពាក្យ1សង់ទីម៉ែត្រវានឹងគិតឯកតា1សង់ទីម៉ែត្ររបស់យើង top ហ្នឹងគឺសំដៅទៅលើផ្នែកខាងលើនៃនេះចាប់ពីខាងលើនៃកណ្ដាស់ខិតមកលើខាងក្រោមនេះអានេះខ្ញុំគាត់បានបញ្យល់ពីអាផ្នែកដែលខ្ញុំបានបង្ហាញនេះបាទនេះដូចតាមប្រមូល head wrong អីចឹងទៅអញ្ចឹងអាចចាប់ពីខាងលើគេប្រអស់ម្ដងហ្នឹងគឺមានប្រវែង1សង់ទីម៉ែត្រអញ្ចឹងទៅអញ្ចឹងអាហ្នឹងគឺកំណត់យើងចង់បានប៉ុន្មានក៏បានដែរថាអាហ្នឹងវាងធៀបឆ្ងាយពីខាងលើទៅយើងអាចដាក់ធំ 0.5 ទៀតវានឹងខិតឡើងលើទៀតដែរអសហ្នឹងបាទទៀតគឺ button គឺផ្នែកខាងក្រោមផ្នែកខាងក្រោមយក 1.5 ហើយបានយើងយករៀងធំចំពោះអាខាងក្រោមដោយសារតែយើងធ្វើការបន្ថែមនៅលេខតម្ពួរបន្ថែមនៅ footer ដូចជានេះដូចជាមានឈ្មោះរបស់ខ្ញុំមានលេខតម្ពួរអញ្ចឹងអញ្ចឹងយើងគួរតែដាក់រៀងធំបន្តិចដូច 1.5 ហ្នឹងទៅដើម្បីឲ្យអាផ្នែកខាងក្រោមរបស់នៃกระดาษហ្នឹងហើយចន្លោះរវាងกระดาษហ្នឹងហើយទៅដល់កាន់លេខ80ហ្នឹងវារៀងធំបន្តិចដើម្បីបញ្ចូលនៅលេខតម្ពួរឈ្មោះអីចឹងទៅឬក៏ហៅថា footer ហ្នឹងទៅបាទខាងណាមកហើយអញ្ចឹងចប់បន្តមកទៀតយើងសារ៉េឆ្វេងស្ដាំមកបាទអញ្ចឹងចំពោះ left ខាងឆ្វេងខ្ញុំសូមយក2សង់ទីម៉ែត្រហើយនៅខាងស្ដាំខ្ញុំសូមយក1សង់ទីម៉ែត្រហេតុអីបានយើងយកខាងឆ្វេងធំជាងខាងស្ដាំមូលហេតុដោយសារតែចំពោះសភៅជាទូទៅនៅពេលដែលយើងយកទៅ print វាពេលយើងឃើញជា PDF អញ្ចឹងយើងឃើញថាអានេះរៀងវាចណាយើងអាចមើលជាក់ស្ដែងអានេះរៀងចូលក្នុងជ្រៅទៅពេលនេះរៀងលៀនចេញមកខាងវិញវាភាពខុសគ្នាយ៉ាងប៉ុន្តែនៅពេលដែលយើងយកវាទៅ print ជាសភៅហើយយើងបាយកឹបឬក៏យើងបិទកៅទៅវានឹងធ្វើឲ្យអាកដាសដែលមាន space ធំដូចករណីអានេះអញ្ចឹងគឺវានឹងរុញចូលទៅក្នុងអាសៀតនៃកៅនឹងហើយដល់ពេលអាផ្នែកខាងនេះដែលវាយើងលៀនចេញមកក្រៅនៅផ្នែកខាងឆ្វេងហើយផ្នែកខាងស្ដាំវាថយវិញអានឹងវានឹងទៀតចូលជាមួយកៅដូចគ្នាអញ្ចឹងនៅពេលដែលយើងបើកសភៅមកវាស្មើគ្នាហ្មងវាស៊ីមេទ្រីខ្ញុំអត់ដឹងថាយើងយល់បានប៉ុណ្ណាតែយើងសាកសម័យពីសភៅហ្នឹងទៅយើងអាចឃើញនៅចិត្តខ្លួននេះយើងយកសភៅនេះយកមកមើលយើងបើកវាធម្មតាយើងបើកទៅវានឹងមានអាកដាសខ្លះវាចូលជ្រៅអាកដាសខ្លះវាចេញក្រៅអញ្ចឹងទៅអញ្ចឹងហើយបានយើងកំណត់អញ្ចឹងជាហេតុផលដើម្បីឲ្យពេលយើង print វាធ្វើជាសភៅមកវាសមមាត្រគ្នាណាបាទហើយបន្តមកទៀតយើងប្រើពាក្យ head height គឺកម្ពស់ក្បាលហ្នឹងគឺយកទៅក្នុងកម្ពស់ PT ជាមួយនឹង foot speed ខ្ញុំសូមយក 0.9 សង់ទីម៉ែត្របាទជាមួយនឹង head skip យើងបើយើងចង់ដឹងពីអត្តន័យបន្ថែមទៀតពីអាធូលហ្នឹងយើងអាច check ទៅក្នុង Google ព្រោះថារបៀប check ព្រោះថាយើង copy head skip ហ្នឹងទៅ copy ហ្នឹងមកហើយយើងយកទៅដាក់ផាសនៅក្នុង Google យើងគាត់ដាក់ head skip ហើយយើងបន្ថែមពាក្យថា in latex ទៅពេលដែលវាតន័យវាចេញមកវានឹងប្រាប់យើងថាអាហ្នឹងនៅក្នុង latex គឺមានអត្តន័យបែបណាប៉ុន្តែរបស់ដែលខ្ញុំបញ្ចូលហ្នឹងគឺវាកំពុងតែនេះវាកំពុងតែឲ្យយើងកំណត់នៅទីតាំងនៅខាងក្រោមហើយនៅខាងលើ head គឺនៅខាងលើហើយនៅខាងក្រោម foot skid អីហ្នឹងបាទដក clear ប្រមាណ2សង់ទីម៉ែត្រហ្នឹងគឺយើងបានកំណត់ហើយស្រាប់អូខេអញ្ចឹងខ្ញុំសង្ឃឹមថាយើងអាចយល់ពី tool ទាំងអស់ហ្នឹងបានបាទហើយបន្តមកទៀតអានេះយើងត្រូវបិទនឹងជាវិញដើម្បីបញ្ចប់នៅ argument មួយចំនួនដែលយើងបានបញ្ចូលនៅក្នុង slash geometry ណា
អញ្ចឹងអារបស់តែប្រប៉ុណ្្នឹងអាហ្នឹងគឺយើងកំណត់ទំហំក្រដាស់បានហើយបាទអញ្ចឹងដើម្បីចង់តេសសាឡបងខ្ញុំសូមបង្កើតនៅ begin document មួយ begin document ខ្ញុំសូមរាន់មួយចឹងណាអត់ចាញ់អូខេចាញ់ហើយគឺនេះឃើញហើយនៅពេលដែលយើងរាន់វាមកពាក្យថា content នេះគឺវាស្ថិតនៅក្នុងអា begin document អញ្ចឹងនៅក្នុង begin document ដែលស្ថិតនៅចន្លោះរវាង begin ហើយនិង end document គឺជា type គឺជាអ្វីដែលយើងសរសេរហើយពេលរាន់មកវានឹងចេញជា output នៅក្នុងក្រដាស់របស់យើងជា PDF ហើយក្រដាស់របស់យើងនេះគឺក្រដាស់ទំហំ A5 ដែលយើងបានកំណត់លើ Chrome ឆ្វេងស្ដាំហើយស្អាតហើយចានេះមានតែមួយតពដែលថាវាអត់តន់តក្រដាស់អូខេអញ្ចឹងយើងកំណត់បានប៉ុណ្ណឹងអានឹងចំណុចទី1ហើយទី2យើងត្រូវអង់គ្លេសនិយាយទៅអង់គ្លេសយើងអាចសរសេរបានដូចនេះយើងសរសេរមិនស្អីទៅវានឹងឲ្យអូតូបន្តិចថាអង់គ្លេសហ្នឹងគឺយើងអាចសរសេរបានដូចពាក្យ content ហ្នឹងឃើញយើងបញ្ចូលនៅក្នុងអាចន្លោះហ្នឹងទៅរ៉ាន់ទៅវាចាញ់ឥឡូវទៅតាមបើខ្ញុំសរសេរអក្សរខ្មែរវិញថាតើវាចាញ់អត់យើងអត់ទាន់ដឹងដូចនេះយើងសាកល្បងសិនអូខេខ្ញុំសូមសរសេរឈ្មោះខ្ញុំហើយខ្ញុំរ៉ាន់អូខេពេលយើងរ៉ាន់មកយើងឃើញថាអក្សរខ្មែរអត់មានទេអត់ចាញ់ដូចអក្សរអង់គ្លេសទេអក្សរអង់គ្លេសវាជា global language អញ្ចឹងនៅក្នុង program ច្រើនគេយកអាហ្នឹងជាគោលអត់ចាំបាច់មានរបស់អីត្រូវបញ្ចូលថែមទេគឺវាចាញ់ដូចប៉ុន្តែចំពោះអក្សរខ្មែរអត់ទេគឺយើងឃើញយើងដាក់ទៅវាអត់ចេញអញ្ចឹងយើងត្រូវបើយើងចង់បានអក្សរខ្មែរនៅក្នុងឯកសាររបស់យើងយើងត្រូវប្រកាសនៅ font ខ្មែរសម្រាប់ដាក់ចូលក្នុង LaTeX ហ្នឹងប៉ុណ្ណាអូខេអញ្ចឹងដើម្បីដាក់ font ខ្មែរចូល LaTeX គឺជំហានទី1ខ្ញុំត្រូវប្រកាសនៅគេថាអាហ្នឹង Unicode បាទ Unicode ជាមុនសិនទី1ខ្ញុំប្រើ use packet អានេះក្រោយនេះសំឡងនេះចាំសិន use packetខ្ញុំយកទី2ទី1វាមាន option ហើយនឹងទី2គឺ packet argument ទី1គឺ option option នេះដាក់ keyword ហើយជាមួយនឹង packet ខ្ញុំសូមដាក់ font ten អូខេអញ្ចឹងអា use packet មួយនេះគឺសំដៅទៅលើយើងបញ្ចូលនៅ font អក្សរចូលបាទ font អក្សរ unicode ណា font unicode បន្តមកទៀតខ្ញុំបញ្ចូល font មួយចំនួនទៀតសម្រាប់ប្រើប្រាស់ដូចជា option នេះខ្ញុំយកពាក្យថាno mat ហើយជាមួយនឹង spec ហ្នឹងខ្ញុំបើពាក្យថា font spec បន្តមកទៀតយើងចាប់ដើមកំណត់នៅ main font មានន័យថា font ដែលយើងប្រើទូទៅយើងប្រសេទៅវានឹង load ចេញ direct តែម្ដងមិនចាំបាច់ mention ថា font អីគេទេអាហ្នឹងអញ្ចឹងចំពោះការកំណត់ main font គឺយើងប្រើពាក្យ slash set main font set main font យើងអាចឃើញជាក់ស្ដែងset main font វិញគួរយកមួយណា set main font អូខេយើងអាច scroll មើលអញ្ចឹងណាបាទអញ្ចឹងវាមានជម្រើសច្រើនវាមានដូចជា set mat set main font ហើយខ្ញុំសូមយកនេះ set main font ប៉ុន្តែខ្ញុំសូមបញ្ចូលនៅការកំណត់នៅទំហំអក្សរអញ្ចឹងការកំណត់ទំហំអក្សរយើងប្រើលេខគៀបបត់ជុំវិញនៅចន្លោះក្រដាសចំពោះការកំណត់ហ្នឹងអសយើងប្រើ scan ស្មើនឹងអសជាទីតាំងមួយគឺ normal គឺវាអសទំហំធម្មតាអញ្ចឹងខ្ញុំចង់រៀនតូចជាងនេះបន្តិចខ្ញុំសូមយក 0.8 ទៅ 0.833 ទៅជាទីតាំងយើងចាប់ហ្នឹងខ្ញុំដាក់ទំហំប៉ុណ្ណាអូខេគឺ 0.8 ទៅបាទជាមួយនឹង script យើងចាក់ script ទៅទៅ script ហ្នឹងគឺស្មើនឹងខ្មែរអូខេអញ្ចឹងឈ្មោះ font អសគឺយើងដាក់ឲ្យត្រឹមត្រូវណា
ាលណាយើងខុសបន្តិចក៏វាអត់ស្គាល់ដែរ form ហ្នឹងណាបាទអញ្ចឹងខ្ញុំសូមដាក់ខ្មែរចំពោះការដាក់បើនៅក្នុង MacBook ដូចគោគាត់ប្រើអញ្ចឹងយើងអាច check ក្នុងពាក្យថា folder ក្នុង laptop របស់យើង font ទៅហើយយើងទៅ check មើលឈ្មោះរបស់ font ដែលមានដែរយើងនៅក្នុង computer យើងមានហើយបើអ្នកគាត់ប្រើ Windows គាត់អាច check ក្នុង Word Microsoft សម្រាប់ check មើលអាកន្លែង font អក្សរដែលយើងដូរណាហើយយើង copy ឈ្មោះរបស់វាមកយកមកផាសចូលទៅក្នុងហ្នឹងមកគឺ OK វានឹងចាញ់ឲ្យចំពោះ MacBook ហើយនឹង Windows គឺ font ខ្លះឈ្មោះខុសគ្នាណាចុះនេះអូខេអញ្ចឹងនេះទីទៅខ្ញុំប្រើពាក្យថាខ្មែរ OS Symbian ដែល main font តែម្ដងគឺវាចឹងជាខ្មែរ OS Symbian អូខេអញ្ចឹងមកតោះថាបើខ្ញុំសរសេរពាក្យថាឈ្មោះខ្ញុំនៅខាងក្រោយតើតាវាចឹងអត់សម្រាប់មើលអូខេអញ្ចឹងវាលោតនៅខាងស្ដាមមកហើយដោយសារយើងបានប្រកាសនៅ font របស់យើងគឺខ្មែរ OS Symbian ហើយខ្មែរ OS Symbian គឺជា main font គឺជា font ទូទៅដែលយើងសរសេរមិនចាំបាច់ mention ជាជា font អីក៏វានឹងចេញជាអក្សរតែយើងសរសេរខ្មែរចា៎បាទហើយមួយទៀតដើម្បីចង់យល់ឲ្យកាន់តែច្រើនបើមិនបើយើងចង់យល់ឲ្យស៊ីចម្រៅគឺថាយើងយកកូដពីគេហើយយើងចង់ចេះឲ្យច្រើននេះហ្នឹងគាត់ថាឥឡូវថាយើងរៀនឆ្ងល់ខ្លួនឯងដូចជាកាន់ script ស្មើខ្មែរនេះបើមិនខ្ញុំលុបចោលខ្ញុំប្រាំតើតាវា error អត់វាអត់ error ទេអូខេអញ្ចឹងមានថាវាអត់មានអីប៉ះពាល់ទៅនឹងអ្វីដែលគេបានបញ្ចូលមិនទេបើតែយើងដាក់មួយវិញក៏បានដែរដាក់ដើម្បីបញ្ជាក់ថា script ជាខ្មែរក៏បានអាហ្នឹងដើម្បីចង់ឲ្យយើងយល់ប៉ុន្តែបើសិនកាន់យើងលុបហើយយើងរាំទៅវា error អូខេអារបស់តាហ្នឹងវាខ្វះបានត្រូវតែមានអាហ្នឹងយើងស្វែងសិក្សាខ្លួនឯងមួយទៀតយើងកំណត់នៅអក្សរគណិតវិទ្យាអក្សរគណិតវិទ្យាគឺទៅបើសិនបើយើងគណិតវិទ្យាគឺប្រើដុល្លារទៅមិនអញ្ចឹងអក្សរ A ហើយយើងដាក់ចាំមើលវាចឹងយាយអក្សរ A បែបនេះអានអក្សរដែលស្ថិតនៅក្នុងដុល្លារជុំវិញហ្នឹងបើយើងសរសេរអក្សរធម្មតាអញ្ចឹងវាចាញ់ប៉ុន្តែនៅពេលដែលយើងសរសេរជានិមិត្តសញ្ញាគណិតវិទ្យាហ្មងវាអត់ចាញ់ទេរបស់ខ្លះវាអត់ចាញ់យើងត្រូវប្រកាសនៅ newspaper របស់គណិតវិទ្យាទៀតប៉ុន្តែអានេះខ្ញុំចង់បញ្ជាក់អំពីការកំណត់នៅទំហំអក្សរជាភាសាអង់គ្លេសវិញអញ្ចឹងណាបាទអញ្ចឹងដើម្បីកំណត់អក្សរជាភាសាអង់គ្លេស slash set ខ្ញុំសូមយក slash set matall.om អូខេនេះនេះតោះមកទៀតខ្ញុំបញ្ចូលនៅ font អក្សរជាទូទៅអក្សរ font អក្សរដែលយើងប្រើស្អាតតែម្ដងគឺថា new roman អញ្ចឹងថា new roman អូខេអានេះគឺជា font អក្សរដែលយើងប្រកាសជាភាសាអង់គ្លេសបន្តមកទៀតឧទាហរណ៍បើសិនបើយើងចង់បន្ថែមនៅអក្សរខ្មែរបន្ថែមនៅ font ឲ្យផ្សេងទៀតថាថាយើងបន្ថែមតាមវិធីណាឧទាហរណ៍ថាយើងចង់បន្ថែមនៅខ្មែរ emulai ឬក៏ខ្មែរបាត់ដបងអីផ្សេងផ្សេងតែក្រៅពី font main font របស់យើងហ្នឹងថាតើយើងបន្ថែមបែបណាហើយនៅពេលបន្ថែមហើយតើសេមិនដើម្បីវាចេញជា font ទាំងអស់ហ្នឹងអូខេអញ្ចឹងខ្ញុំសូមសេពីក្រោមនឹងទៀតមកដើម្បីប្រកាសនៅ second font ឬក៏ font បន្ថែមទៀតយើងប្រើ slash new command អូខេអញ្ចឹង argument ដែលវាមានមកវាមានច្រើននេះគេនេះវាមានដូចជា m cmd args ដែរអញ្ចឹងបាទអញ្ចឹងខ្ញុំសូមយើងយកមួយណាក៏បានណាស្រាញ់លើយើងយកមកហើយយើងកំណត់លើវាអូខេអញ្ចឹងខ្ញុំសូមយកនៅមួយនេះអូខេកន្លែង CMD ហ្នឹងគឺយើងត្រូវដាក់នៅ shortcut key ដែលវា mention ចំពោះរបស់ដែលយើងបានបញ្ចូលហ្នឹងបន្តណាឧទាហរណ៍ថា
ឧទាហរណ៍ថាខ្មែរ OS មូលាយខ្មែរ OS មូលាយយូរទៅបើយើងសេតតំឡានខ្មែរ OS មូលាយ M O U L G I N អញ្ចឹងទៅបាទអញ្ចឹងអាកន្លែង CMD ហ្នឹងគឺទៅជាកន្លែងដែលយើងត្រូវប្រើសិទ្ធិខាត់ខីដែលយើងអាចចំណាំបានដោយខ្លួនឯងនៅពេលដែលយើងវាយក្នុងឯកសារយើងអញ្ចឹងដើម្បីចង់ចំណាំវាបានយើងគ្រាន់តែមើលយើងអាចធ្វើខ្លួនយើងអាចបៀខ្លួនឯងបានអឺថាយើងអាចសេតណា slash double L អញ្ចឹងក៏បានបាទ slash double O ឯង O 3 4ដងក៏បានអត់អីបញ្ហាទេវាដោយសេរីកុំឲ្យតែជន់គ្នាជាមួយនឹងអាកូដដែលគេមានស្រាប់ឧទាហរណ៍ slash O អញ្ចឹងយើងដាក់ mention ហ្នឹងអាហ្នឹងដាក់ error ដោយសារវាមានស្រាប់ហ៎វាមានរបស់គេមានស្រាប់វាជន់គ្នាអញ្ចឹងដើម្បីជៀសវាងយើងដាក់ឲ្យខ្លាំងហ្នឹងអូប្រហែលដងទៅក៏បានដែរអាហ្នឹងចំពោះ shortcut key ដែលវាត្រូវគ្នាជាមួយនឹង font ដែលយើងចង់បញ្ចូលហ្នឹងបើតាមបើថាករណីនេះដើម្បីងាយចាំយើងត្រូវមើលបើថា font ហ្នឹង font ដែលយើងចង់បញ្ចូលខ្មែរ emulator អញ្ចឹងវាតាមនៅ assert k assert o assert m យើងអត់ចាំអីបាទនេះយើង slash k ml អញ្ចឹងដែរក៏បានដែរនិយាយទៅតែខ្ញុំប្រើ k ml k ml គឺខ្មែរ emulator m mul l line k ខ្មែរបាទយើងគាត់ថា look os ហ្នឹងចោលទៅបាទអញ្ចឹងអាប៉ុណ្ណឹងវាជាគេ shortcut key ដែរត្រូវគ្នាជាមួយនឹងខ្មែរ emulator ណាអញ្ចឹងចាំពេលដែលយើងយកវាទៅសេនៅក្នុងចន្លោះ begin document ខ្ញុំនឹង mention អា slash kml ហ្នឹងទៅអសដែលវាខ្លាំងចេញមកវានឹងខ្លាំងទៅជា font ខ្មែរ emulator បាទអូខេអញ្ចឹងកន្លែងនេះខ្ញុំសូម document កន្លែងនេះសូម add គៀកមួយទៀតអានេះយើងអាច add បន្ថែមក្រៅបានណាចាំបាច់យកតាមគេក៏បានដែរតែសំខាន់ឲ្យវាត្រូវគ្នាទៅនឹង argument ដែលមានដូចព្រោះថាបើយើងវាយសាំមកខ្មែរ emulator នេះយើងអាចប្រើកន្លែងនេះបានទូនទីកន្លែងនេះបានមិនលុបចាញ់ហ្នឹងខ្ញុំដាក់អញ្ចឹងយើងកំណត់នៅ font មកវាទៅដោយសារយើងបានប្រកាសនេះហើយនេះ font spec នេះយើងប្រកាសហ្នឹងហើយអញ្ចឹងយើងយកអា tool របស់វាដែលស្ថិតនៅក្នុងអា new spec cap ហ្នឹងយកមកប្រើវាគឺ slash font spec បាទដល់គៀបមកបន្តមកទៀតយើងកំណត់នៅទំហំអសហ្នឹងស្អាតស្មើនឹង0.7យើងយកប្រព័ន្ធគ្នាជាមួយនឹងអាមែនហ្វុនរបស់យើងមកស្មើនឹងខ្មែរអូខេអញ្ចឹងបន្តមកទៀតអានេះសុំចោលអានេះវាធូលក្រោយនេះវាមានអង្គ12បាទបន្តមកទៀតយើងប្រើនៅដល់គៀបអានេះជាកន្លែងដែលយើង mention ឈ្មោះ font ហ្នឹងអញ្ចឹង font ខ្មែរ emulator យើងត្រូវដាក់ឲ្យត្រឹមត្រូវបើយើងវាយតែ kml k ator op អញ្ចឹងធម្មតា run ដល់អត់ចាញ់ទេវាយើងត្រូវដាក់ធ្វើមក correspond ជាមួយនឹងឈ្មោះដែលវាមាននៅក្នុង laptop របស់យើងបាទអញ្ចឹងនៅក្នុង computer របស់ខ្ញុំវាខ្មែរ os k ហ្នឹងអសធំ os ក៏អសធំដែរដល់ emulator ហ្នឹងហើយអាចនិយាយទីខ្ញុំសុំលុបអានេះចោលកុំឲ្យច្រឡំបន្តមកទៀតខ្ញុំប្រើពាក្យថា select font ពាក្យថា select font ហ្នឹងគឺសំដៅទៅលើដើម្បីចង់ប្រើ font ហ្នឹងយើងត្រូវ select លើវាហើយមធ្យោបាយដើម្បី select គឺយើងត្រូវប្រើ shortcut key នេះគឺ slash kml ហ្នឹងតោះដល់ select on mention ចឹងបើយើងអត់ select ទេវានឹង load ចឹងនិយាយគេ set main font គឺខ្មែរ asymmetric អញ្ចឹងមកថាបើចឹងបើខ្ញុំចង់ប្រសេ font ហ្នឹងវិញដូចកន្លែងខ្ញុំចង់សេយើងគ្រាន់តែប្រើពាក្យថា slash kml អូខេនៅពេលយើងប្រើពាក្យថា slash k នៅក្នុងនោះវាលោតមកវាមានពាក្យថា KML ដោយសារបាត់យើងបានចងទៅលើហោស្រាក់អញ្ចឹងយើងគណនាចុចអ៊ីនធឺមកហើយយើងវាយបន្តពីវាមកព្រោះថាឈ្មោះរបស់ខ្ញុំដាក់អញ្ចឹងទៅយើងរ៉ាន់វាមកអត់ស្គាល់អូខេនេះខុសខ្លាំងនេះណាមូលគឺ UL M
MUOL ខ្ញុំមិនទៅសេ OU អានេះ UO ហ្នឹងរ៉ាំងសាទៀតអូខេនៅពេលរ៉ាំងសាទៀតអាកន្លែង message ហ្នឹងវាដាក់ថា process exists normally អាហ្នឹងវាបញ្ជាក់ថា code របស់យើងគឺដំណើរការបានធម្មតាអញ្ចឹងយើងខ្វែងយូរមកដើម្បីសល់ space នៅក្នុងអាផ្នែកខាងឆ្វេងអញ្ចឹងយើងក៏លេខទៅមើលលើ PDF យើងឃើញថា font ហ្នឹងវាបដូរទៅជាគេវាបដូរទៅជាខ្មែរ emulate អូខេអញ្ចឹងបានខ្ញុំប្រាប់ថាអាកន្លែងឈ្មោះនេះគឺប្រយ័ត្នឲ្យមែនតើតើកាលណាខុសអីបន្តិចមួយគឺវាអត់ចេញទេដោយករណីមួយហ្នឹងវាថាខ្មែរ emulate cannot be found វាអត់ស្គាល់ពីព្រោះវាខុសពីឈ្មោះកម្មវិធីនៅក្នុងឈ្មោះ font នៅក្នុង laptop របស់យើងអាហ្នឹងយើងត្រូវកំណត់ស្គាល់បាទអូខេអញ្ចឹងហើយឧទាហរណ៍ថាអានេះខ្ញុំលុបនឹងគេឧទាហរណ៍ថាបើសិនជាខ្ញុំដាក់ slash kml ឈ្មោះរបស់ខ្ញុំហើយខ្ញុំសេតតកតុយទៀតឧទាហរណ៍ថាយើងសេរថាកណិតវិទ្យាអញ្ចឹងតើបាទសេកណិតវិទ្យាបន្តមកទៀតហើយខ្ញុំរ៉ាំងចាំមើលលទ្ធផលវាចេញបែបណាគឺវាចេញអាអសដែលសេរបន្តពី kml ហ្នឹងវានឹងបដូរទៅជាខ្មែរ emulate រហូតអញ្ចឹងសំណួរទៅថាចុះបើខ្ញុំចង់បញ្ឈប់ថាមថាអូខេឈ្មោះរបស់ខ្ញុំយកថាម kml emulate ដល់ពេលអាកណិតវិទ្យានេះយើងយក font ធម្មតា font ខ្មែរ asymmetric មិនមែន font វិញតើតាគេត្រូវធ្វើនេះមិនដូចអញ្ចឹងដើម្បីធ្វើវាយើងត្រូវផ្ដាច់អាវាគឺយើងត្រូវផ្ដាច់ដល់គៀបជុំវិញដល់គៀបជុំវិញយកថាកន្លែង slash kml ហើយឈ្មោះរបស់ខ្ញុំចង់បាន font ហ្នឹងអញ្ចឹងចង់បាន font ហ្នឹងយើងគ្រាន់តែប៉ះដល់គៀបប៉ុតជុំវិញរវាងអា slash kml ហើយឈ្មោះរបស់ខ្ញុំឬក៏ font ឬក៏អក្សរដែលយើងចង់ដាក់ខ្មែរ emulate ហ្នឹងបិទដល់គៀបវាទៅអញ្ចឹងអាមកដប់ហ្នឹងវាខ្មែរ emulate ដល់ពេលក្រោយពីហ្នឹងក្រោយពីដល់គៀបហ្នឹងវានឹងទៅជាអក្សរដែរត្រូវជាមួយនឹង main font គឺខ្មែរ asymmetric ដែលយើងបានចងអញ្ចឹងនៅពេលរ៉ាន់មកយើងឃើញថាអាកន្លែងកណិតវិទ្យាហ្នឹងវាបដូរទៅជាគេវិញគឺខ្មែរ asymmetric វិញហើយឈ្មោះវិញគឺនៅតែខ្មែរ emulate ទៅដែរអាហ្នឹងកណិតយើងចង់ផ្ដាច់វាព្រោះថាយើងទៅសេ paragraph ឬក៏សេ article អីហ្នឹងទៅហើយយើងចង់ទៅសេដិតចំពោះអ្នកនិពន្ធអ្នកប្រាជ្ញអសរដិតហ្នឹងគឺយើងប្រើកណិតហ្នឹងយើងប្រើវិធីសាស្ត្រហ្នឹងបាទអូខេយើងប្រើដូចជាពត់ជុំវិញកន្លែងដែលយើងចង់ដូរ font អសរអញ្ចឹងមូលហេតុគេប្រើកន្លែងនេះមានពាក្យថា select font ហ្នឹងឯងអូខេអញ្ចឹងបើតោះថាចុះបើសិនខ្ញុំចង់បន្ថែមនៅ font ឯផ្សេងទៀតបានអត់បានខ្ញុំ copy ហ្នឹងមក copy អាកាលនេះហ្នឹងមកហើយយើងយកមកផាកខាងក្រោមយើងគាត់ថាបដូរឈ្មោះរបស់ font ហ្នឹងមកថាខ្ញុំចង់ដាក់ឯទីមួយទៀតខ្មែរវត្តភ្នំអញ្ចឹងទៅអញ្ចឹងខ្មែរវត្តភ្នំស្វែងឲ្យត្រូវណាស្វែងខ្ញុំរើដូចមិនខ្មែរវត្តភ្នំអញ្ចឹងយើងអាចដាក់អាកន្លែង shortcut key នេះជាន់គ្នាទេយើងត្រូវដោតែយើងដាក់ជាន់គ្នាអញ្ចឹងឡាតិចវាប្រកាសជាមិនដឹងចាប់អា slash kml នេះជា font ឯប្រកាសទេជាវត្តភ្នំឬក៏មូលាយអញ្ចឹងខ្ញុំសូមដោតានេះដាក់ kwp សម្ដៅទៅលើ k ហ្នឹងខ្មែរ w វត្ត p ភ្នំអូខេអញ្ចឹងនៅពេលយើងចង់បាន font ហ្នឹងវិញយើងគ្រាន់តែ flashback នេះគាត់ថាឥឡូវខ្ញុំចង់ដោកន្លែងឈ្មោះខ្ញុំដាក់ថាវត្តភ្នំវិញ k slash kwp អញ្ចឹងពេលដែលយើងរ៉ាន់មកអសងហ្នឹងវាបដូរទៅជា font ខ្មែរវត្តភ្នំយើងឃើញចាស់ស្ដាយអូខេឥឡូវមកដល់តាមប៉ុណ្ណឹងតន់នេះអស់នេះកូននេះអ៊ូតន់ណាតន់បាទអានេះគឺ basic ហ្មងអានេះគឺយើងរៀនភាសាដើមឡើងវិញហើយយើងស្វែងយល់ពីអាទាំងអស់ហ្នឹងម្ដងមួយចឹងទៅបាទអូខេអញ្ចឹងអានេះយើងអាចទៅសរសេរអក្សរខ្មែរបាននៅក្នុងឯកសាររបស់យើងហើយយើងក៏អាចកំណត់ចំពោះអក្សរហ្នឹងតាម font ដែលយើងឆ្លាញ់បានដែរឥឡូវទៅថានៅក្នុង begin document ហ្នឹងខ្ញុំសរសេរជាចំពុះសរសេរជាចំណុចសេចក្តីជាទូទៅនៅក្នុង LaTeX គេមានឲ្យស្រាប់ហើយគាត់ថាវាសាមញ្ញវាអត់ញ៉ាញ់ញ៉ៃទេព្រោះថាគឺខ្ញុំដាក់ចំពុះហ្នឹង chapter អានេះយើងដាក់ថា math
team attack យ៉ាងទៅបាទ team attack call យ៉ាងទៅបន្តទៀតបើយើងនៅក្នុងចំពុកវាតាមតែមានចំណុចចំណុច1ចំណុច2ចំណុច3យ៉ាងទៅអញ្ចឹងចំណុចគឺប្រើពាក្យ slash section ហើយនៅក្នុង axiom ហ្នឹងគឺពាក្យ title គឺចំណងជើងដែលយើងត្រូវដាក់ហ្នឹងបើដាក់ខ្ញុំដាក់analysis យ៉ាងទៅបាទ analysis អូខេហើយនៅក្នុងអា section ហ្នឹងវាមានអាចំណុចទូបន្តទៀតគឺជា sub section អូខេឥឡូវ sub section ហ្នឹងខ្ញុំសូមដូរទៅជានៅក្នុងរៀន analysis គឺសិក្សាពី limit ហ្នឹងអញ្ចឹងខ្ញុំចែកតា limit អញ្ចឹងពេលដែលយើង run មកវានឹងចាញ់ជាទម្រង់បែបហ្នឹងយើងអ្វីដែលគេមានស្រាប់ហ្នឹងគឺវាសាមញ្ញបំផុតកន្លែងចំពុកទី1ចំណងជើង 1.1 1.1.1 កន្លែងលេខនេះក៏វា set ឲ្យស្រាប់ដែរហេតុអីបានជា reanalyze វាមាន 1.1 ហេតុអី limit 1.1.1 តែបើទៅកន្លែង 1.1 ហ្នឹងគឺវាអាស្រ័យទៅនឹងលេខចំពុករបស់យើងបើមានរៀនទី1វាប្រកាសជាក្បាលលេខ1ហើយហើយកតុយនេះលេខ1ហ្នឹងគឺសំដៅទៅលើចំណុចរបស់យើងចំណុចទី1តោះតោះនេះបាទដល់ពេលកន្លែង sub section វាចេញ 1.1.1 មានថាអា1ទី1នេះវាជាលេខចំពុកអា1បន្ទាប់នេះកាកដានេះវាជាលេខរបស់ section នេះរបស់ reanalyze ហើយនឹង1បន្ទាប់ទៀតគឺជា1ខ្លួនវាតោះនេះឧទាហរណ៍ឥឡូវបើខ្ញុំដាក់កន្លែងនេះ sub section ផ្សារទៀតហើយខ្ញុំដូរដាក់ថា reanalyze មាន integral ដែរណា integral integral យីគេអាកន្លែង1ក្បាល1ពីមុខហ្នឹងគឺវាអត់ប្រែប្រួលទេដោយសារអីដោយសារចំពុករបស់យើងនៅតែលេខ1ហើយ section របស់យើងនៅតែ1តែអ្វីដែលប្រែប្រួលគឺលេខចុងក្រោយដោយសារតែអា sub section របស់យើងហ្នឹងគឺ sub section ទីលេខទី2អញ្ចឹងវាត្រូវបដូរកន្លែងលេខនេះបាទដល់ពេលយើងចង់ដាក់ section វិញវានឹងបដូរលេខមិនមែន 1.1 ទៅទេវាត្រូវទៅជា 1.2 ណាអឺខ្ញុំសូមចេញដាក់ color color សម្រាប់ yes color color អូខេនេះវានឹងទៅជា 1.2 អញ្ចឹងយើងត្រូវយល់អំពីអាចំណុចហ្នឹងទៀតដើម្បីពេលយើងសេះសភៅយើងត្រូវដឹងត្រូវបែងចែកថាអូខេចំពុកហ្នឹងវាមានប្រមាណចំណុចហើយក្នុងចំណុចមួយមួយមានប្រមាណចំណុចតិចតួចអញ្ចឹងទៅអានេះគឺជាចំណុចដែលយើងត្រូវយល់ដឹងបន្តមកទៀតគឺយើងចាប់ដើមធ្វើមេតិកាឬក៏ធ្វើអង់គ្លេសហៅថា content មិនចឹងបាទអូខេអាអ្វីដែលស្មុគស្មាញនេះគឺ content ហ្នឹងឯងគឺមេតិកាយើងត្រូវផ្សេងយ៉ាងណាដើម្បីឲ្យវា correspond គ្នារវាងយើងបញ្ចូល chapter ហើយដាក់ chapter ហ្នឹងវា load ទៅចូលក្នុងអា content ហ្នឹងអាហ្នឹងវាយើងស្មុគស្មាញបន្តិចដែរខ្ញុំបាយពីតានេះបាយពី table of content មកវិញចឹងtable of content អូខេយើងបាយពាក្យថា table of content វាលូនចឹងឲ្យតែម្ដងឃើញអាហ្នឹងពាក្យថា content និយាយទៅវាចង់ឲ្យស្រាប់បន្តមកទៀតខ្ញុំសូមបើឧទាហរណ៍បើសិនបើយើងចង់បដូរកន្លែងពាក្យថា content ហ្នឹងជាអក្សរខ្មែរយើងចង់យើងតើយើងធ្វើដូចម្ដេចអាហ្នឹងយើងអាចធ្វើជាបានគឺ slash renew commandអញ្ចឹងអាទី1 slash content name ឈ្មោះរបស់ content ហ្នឹងហើយទី2យើងប្រសិទ្ធនិយាយថាយើងបានប្រកាសអក្សរខ្មែរហើយអញ្ចឹងយើងបន្តអក្សរខ្មែរហ្នឹងវាប្រកាសជាស្គាល់អូខេអញ្ចឹងនៅពេលដែលខ្ញុំបដូរកន្លែងឈ្មោះ content នេះដាក់ទៅជាមេតិកានេះជួរនេះគឺសំដៅទៅលើឈ្មោះរបស់ content ហ្នឹងទៅជាមេតិកាវាបែរទៅជា load អានេះត្រឹមត្រូវវិញនេះគឺ table of content table of content នេះគឺសំខាន់
តែបងឆានតែប៉ុណ្្នឹងមួយជួរហ្នឹងគឺវាក្តោបទាំងអស់ហ្នឹងអញ្ចឹងគាត់ថានៅពេលដែលយើងបញ្ចូលចំពុកថ្មីនេះគាត់ថា chapter អានេះណា education ហ្នឹងបាទ education ហ្នឹងអញ្ចឹងចំពុកទី2គឺនិយាយពីការអប់រំគឺ education ហើយខ្ញុំសូម wide section ដាក់កន្លែងនេះគឺការសិក្សាពីមនុស្សគាត់ថា section ហ្នឹង people អញ្ចឹងអារបស់ដែលយើងឃើញនៅក្នុងអាកាសហ្នឹងវានឹងលោតចេញនៅក្នុងនេះលោតអូតូបន្តិចហ្មងឃើញទេមានលោតអូតូបន្តិចនៅក្នុងកន្លែងមេតាហ្នឹងតាមបងតើកន្លែងមេតាហ្នឹងតាមបងអញ្ចឹងវានឹងលោតទៅតាមនីមួយៗប៉ុន្តែបើសិនមកយើងចង់ឃើញផ្ទាល់ពីចង់ឃើញថា run ហើយទេខ្លះកន្លែងនេះ section people វាអត់មាននៅក្នុងមេតាហ្នឹងទេមិញយើង run ម្ដងតែពេលយើង run ម្ដងទេមកវាលោតឲ្យឃើញទេហើយកន្លែងចង់ខាងកតុយនេះគឺជាលេខទំព័រវា set ឲ្យស្អាតតាមម្ដងប៉ុន្តែថាឥឡូវយើងចាក់ស្អាតយើងមើលមេតាតោះមកទេតំព័រទី2នេះវាចេញណាមកឆ្កោយើងមានលេខ2មេតាហើយតេស្អាតឃើញតំព័រហ្នឹងវាតេស្អាតអញ្ចឹងយើងចង់លុបអាតំព័រហ្នឹងចោលលុបអាក្រដាស់មកសន្លឹកហ្នឹងចោលអញ្ចឹងដើម្បីលុបអាក្រដាស់មកសន្លឹកហ្នឹងចោលគឺយើងមានកូដមួយទៀតគឺ /pagestyle យើងយកពាក្យថា pagestyle ហើយនៅក្នុង argument ហ្នឹងយើងប្រើពាក្យថា empty តតេអញ្ចឹងនៅពេលដែលយើង run ទៅអាកន្លែងតំព័រហ្នឹងត្រូវបានលុបចោលណាលេខហ្នឹងត្រូវបានលុបចោលអីត្រូវបានលុបចោលវានឹងត្រឡប់មករក chapter 1វាអត់ជាប់អីញ៉ៃញ៉ៃដូចមិញណាមានមេតិកាអីមកគៀននេះអញ្ចឹងវាអត់ជាប់ញ៉ៃញ៉ៃតំព័រហ្នឹងលុបចោលអញ្ចឹងវានឹងលោតចោលតំព័រថ្មីតោះណាយើងលោតចោលតំព័រថ្មីអូខេអញ្ចឹងអានេះយើងបានការចងនៅមេតិកាមួយទៀតហើយអានេះយើងមេតិកានេះយើងសាមញ្ញធម្មតាអូខេវាសាមញ្ញធម្មតាអានេះយើងបញ្ចូលកន្លែង chapter នេះអក្សរអង់គ្លេសតោះណាឥឡូវតោះយើងសាកល្បងបដូរកន្លែងចំពុកនេះយើងដាក់អក្សរខ្មែរវិញតោះចាញ់អត់ហើយយើងព្យាយាមដូរមើលចាំចាក់ស្ដាយរ៉ាំដងទៀតអូខេនៅពេលដែលយើងភ្ជាប់អក្សរខ្មែរគឺវាក៏វានៅតែស្គាល់ណាចំពុកទី1គឺនៅព្យាតអាយមីឡូតនៅក្នុងនេះក៏គណព្យាជាទៅតែរ៉ាំពីរដងມັນវាចាញ់ມັນវាចាញ់អាកន្លែងនឹងមេតិការនេះអូខេអញ្ចឹងអត្តន័យហ្នឹងគឺសំដៅមានន័យថាកន្លែងកណិតជាហ្នឹងគឺកន្លែងលេខចពោកចំណុចអីហ្នឹងក៏យើងអាចបញ្ចូលអក្សរខ្មែរបានដែរសំដៅជាអូខេអានេះគឺចំណុចចាប់ដើមយើងអាចទៅសរសេរជាមេតិការបានហើយមានចំណុចមានចពោកអីដែលគេមកចងមកស្រាប់ហើយតាមដល់ហើយយើងអាចទៅសរសេរអីកងកងហ្នឹងបានរូបមន្តអីផ្សេងផ្សេងបានបាទតែក៏សរសេរមិនច្រើនដែរតែសរសេរ news pack របស់យើងបញ្ចូលហ្នឹងវាតិចមានន័យតិចណាបន្តមកទៀតឧទាហរណ៍ថាបើយើងចង់លេងស្ទាយយើងចង់លេងស្ទាយអាកន្លែងនេះអាកន្លែងឈ្មោះស្អីស្អីហ្នឹងនិយាយទៅលេងស្ទាយមកនៅក្នុងកន្លែងចន្លោះមេតិកាហ្នឹងផ្សេងផ្សេងក៏គេមានកូដសម្រាប់ប្រើវាដែរកន្លែងលេងស្ទាយហ្នឹងតែកូដវាវែងទៀតណាអូខេខ្ញុំសូមបៀនៅការលេងហ្នឹងមួយអូខេកន្លែងនេះខ្ញុំសូមដកឃ្លៀនតិចទៅអានេះយើងអាចមួយទៀតនៅក្នុងអាកន្លែងខាងលើ begin document ហ្នឹងដែលជា main point ដែលយើងទៅ build up នៃ structure ហ្នឹងយើងគួរតែចេះនៅការដាក់ comment ណាការដាក់ comment ការដាក់ comment មានន័យថាពាក្យថាការដាក់ comment ហ្នឹងនៅពេលដែលយើងបញ្ចូលទៅក្នុងអារបស់ទាំងអស់ហ្នឹងរ៉ានទៅវាអត់មានអីប៉ះពាល់ទៅនឹងអា comment ដែលយើងបញ្ចូលហ្នឹងទេហ្នឹងណាវាអត់មានប៉ះពាល់ទៅនឹងអាហ្នឹងទេបាទបើយើងចាក់ស្អាតថាយើងចង់ដាក់ comment កន្លែងហ្នឹងយើងចង់សរសេរថាកន្លែងនេះគឺ from ហ្នឹងដែរ
យើងរាន់មកវាមិនអែរើវាគាត់ជិះអែរើដោយសារតែទីតាំងកន្លែងហ្នឹងគឺអាចត្រូវសរសេរអក្សរធម្មតាបានទេអេតបតាម notation អីកន្លែងហ្នឹងគឺអត់កើតឥឡូវខ្ញុំសាក់របងរាន់វាឃើញទេមានលូតអែរើហើយបាត់តនអីគាត់កន្លែងហ្នឹងអញ្ចឹងដើម្បីចង់ comment ចង់អីដាក់ឲ្យវាសម្គាល់ថាកន្លែងហ្នឹងជា font មានតាមម្ដងហ្នឹងជា font យើងត្រូវប្រើសញ្ញា%ឃើញទេនៅពេលដែលយើងដាក់ %នៅពីមុខអក្សរហ្នឹងអក្សរហ្នឹងវាបដូរទៅជាពណ៌ប្រផេះអញ្ចឹងអាហ្នឹងនៅក្នុងភាសាកូដគេហៅពាក្យថា comment វាពេលយើងរាន់ទៅវាអត់ប៉ះពាល់ទៅនឹងអាហ្នឹងទេណាវាធម្មតាអានៅកន្លែងហ្នឹងគឺគ្រាន់តែជាការកំណត់សម្គាល់ថាឲ្យយើងស្រួលចាំថាបើកូដណាក្រោយអូខេច្រឡោះប៉ុណ្ណឹងគឺ font ហ្នឹងទៅបាទអានេះខ្ញុំដាក់ឲ្យចំណាំដក clear អញ្ចឹងទៅបាទហើយដាក់ពាក្យថា font ខាងលើអញ្ចឹងមានន័យថាអាខាងក្រោមវាហ្នឹងគឺ font ហើយយើងរាន់ទៅវាអត់ប៉ះពាល់ទៅនឹងអាយើងសរសេរតែពីទីហ្នឹងទេដូចស្អីយើងបានដាក់ភាគរយនៅពីមុខហើយស្អាតហ្នឹងបើនៅក្នុង program ផ្សេងផ្សេងដូចនៅក្នុង mathematics ថាគេប្រើសញ្ញា star សញ្ញាសូផ្កាយហ្នឹងនៅសងខាងអាហ្នឹងក៏ជា comment ដែរអានេះដូចគ្នានេះ star នៅក្នុង R program R program គេប្រើ star mathematics គេប្រើដូចជា apostrophe បតពីសងខាងអាហ្នឹងជា comment ដល់ពេលនៅក្នុង mathematics គេប្រើភាគរយតែចាំអូខេអញ្ចឹងខ្ញុំសូមចាញ់កន្លែងហ្នឹងខ្ញុំសូមដាក់ comment មួយទៀតមកយើងដាក់ថាយើងដាក់ថាយើងសរសេរស្អីដែរ content content style ចាំដាក់ឲ្យចំណាំចំណាំណាវាចេញពណ៌ប្រភេទវាសប៉ាមើលដោយសារយើងប្រើ dark mode ណាអញ្ចឹងកន្លែងនេះយើងមិនវាយើងប្រើ white mode អាហ្នឹងអត់អីចឹងដើម្បីលេង style អានឹងបានអា style នេះគឺសំដៅទៅលើអាទាំងអស់នេះអាបញ្ចូលនេះអាលោកថាថាខ្ញុំចង់លេងកំណត់នៅចពុកចពុកកន្លែងនេះខ្ញុំដើម្បីកំណត់ចពុកលេង style ចពុកចពុកបានទី1យើងប្រើពាក្យថា style ដើម្បីពេញអានឹងបានយើងត្រូវបញ្ចូលនៅ news packet មួយសិន news packet ដែលត្រូវជាមួយវាគឺtitle toc នេះឃើញណាអញ្ចឹងបានថាយើងអត់ចេះទៅប្រើប្រាស់ទេថាបើយើងចង់ប្រើកន្លែង title content វិញវាលោតបកកំហុសដោយសារយើងអត់មានអា news packet title toc នេះអញ្ចឹងដល់ពេលយើងដាក់នឹងចូលទៅអានេះវាចេញពណ៌ធម្មតាវាអត់ចេញកំហុសដូចមិនចឹងទាំងក្រុមអាកន្លែងលុបទាំងក្រុមក៏ជាអឺនេះអាដូចដូចចាក់នេះណាភាគច្រើនបើសិនមានលូតអាកំហុសអញ្ចឹងឲ្យយើងវាប្រាប់យើងមុនថាពេលអារម្មណ៍ទៅយើងអែរហ្នឹងវានឹងប្រាប់យើងមុនអញ្ចឹងយើងត្រូវធ្វើមិនតែមិនបបាត់អាហ្នឹងសិនអូខេកន្លែងនេះខ្ញុំប្រើពាក្យថា title content តោះមកទៀតខ្ញុំប្រើ action ទី1គឺសម្ដែងទៅលើ chapter ហើយកន្លែងនេះដាក់មួយចំណុចអាចវាខ្វះធូលអីផ្សេងទៀតអូខេបន្តមកទៀត title content នេះ title content វាមាន argument អស់ពីនេះអាអាទាំងអស់នេះដែលវាកាត់ចេញមកវាកាត់ចេញមកពីណាគឺវាកាត់ចេញមកដោយសារយើងបានប្រកាស new spec cap title toc មិនហើយអញ្ចឹងវានឹងលុតឆ្នាំរបស់ទាំងអស់ហ្នឹងណាអញ្ចឹងយើង select យកមួយក្នុងចំណោមអាហ្នឹងមកដើម្បីយកមក design ផ្សេងផ្សេងឥឡូវខ្ញុំយកនេះ
យកនេះមកខ្ញុំសុំខ្វាយយ៉ាងហោមនេះចោលដើម្បីឲ្យស្រួលមើលពីលោកនេះចោលសិនអញ្ចឹងវាមាន argument ច្រើនខ្លាំងខ្លាំង section នេះយើងអាចបែកជាថា chapter គឺអ្វីដែលយើងចង់សង្កត់ថាយើងចង់ធ្វើលើវាអូខេតែនេះយើងដាក់មួយចុចដើម្បីសង្កត់ណាក្នុងទំហំប្រវែងហើយបើសិនមិនកុំអោយញ៉ៃញ៉ៃយើងអាចចុចបន្តមកក៏បានដែរចុចបន្តabout code about code យើង /add vspace អា vspace ហ្នឹងគឺសំដៅទៅលើប្រវែងលើក្រោមបើ h space សំដៅទៅលើប្រវែងឆ្វេងស្ដាំតែចាំកន្លែងហ្នឹង v ហ្នឹងគឺសំដៅទៅលើ vertical ហើយ h ហ្នឹងសំដៅ horizontal ពាក្យពេញអស់វាអញ្ចឹងកន្លែង vspace គឺគម្លាតលើក្រោមអញ្ចឹងកន្លែងលើក្រោមហ្នឹងគឺខ្ញុំស្រកនេះកំណត់ហ្នឹងគឺកំណត់ឲ្យវាថាកន្លែង mathematical ហើយជាមួយនឹង 1.1 reanalysis យើងឃើញថាកំណត់របស់វាលើក្រោមហ្នឹងប្រហែលហ្នឹងអញ្ចឹងយើងចង់កំណត់វាអង់គ្លេសគ្នាបន្តិចវាបញ្ចូលគ្នាវិញគឺអាកន្លែងហ្នឹងកន្លែងហ្នឹងមិញអាកន្លែង argument របស់វាសិនហ្នឹងគឺប្រើពាក្យគេ about code ដល់ពេលនេះ below code និយាយទៅវាមានកົບសក់ឲ្យតែយើងដឹងពី tool របស់វាច្រើនអញ្ចឹងណាដល់ពេលកន្លែង number entry format អាហ្នឹងយើងខ្ញុំសូមបញ្ចូលពាក្យថា /content label okay /content label កន្លែងនេះខ្ញុំសូមបាយសាំបាយ /content label okay ខ្ញុំយកទី2 format នេះគឺខ្ញុំយកទំហំធំចំពោះខ្ញុំយកធំតិចគឺខ្ញុំដើម្បីកំណត់ទំហំមកវាគឺវាមាននេះខ្ញុំយកពាក្យ large នេះគឺ LAA អក្សរទូចបើយើង large អក្សរធំទាំងអស់ហ្នឹងវាហិចធំយ៉ាងទៀតអូខេហើយដាក់ថា /content label មានស្រាប់ហើយយើងបន្តមកទៀតកន្លែង space នេះខ្ញុំយក1.25 សង់ទីម៉ែត្រតាមទៀតចំពោះអាកន្លែង numberless entry format នេះខ្ញុំសូមអត់ដាក់អីទាំងអស់យើងអាចទៅទេចោលហ្នឹងក៏បានដែរហើយកន្លែង fill a page format នេះ fill a page format នេះអាគីនេះនេះអាគីនេះយើងដាក់ថាអានេះអស្ចារ្យលីយ៉ាងដាក់ខ្ញុំសូមយក font normal size មានណា font តែហើយហើយនេះខ្ញុំដាក់ comma មួយមកប្រើពាក្យថា title អា title role នេះគឺយើងប្រើវាដើម្បីកំណត់នៅអាសញ្ញាចុចចុចយើងអាចលេង style ហ្នឹងបានកន្លែងចុចចុចហ្នឹងណាយើងអាចជាលក្ខណៈ tray ក៏បានចុចក៏បានមូលក៏បានអីក៏បានតែអាកន្លែងហ្នឹងទួនទីវាគឺអាកន្លែងមិនអាកន្លែងហ្នឹងបាទអញ្ចឹងប្រវែងតតឹងខ្ញុំសូមយកត្រឹម5 PC ហើយកន្លែង text នេះកន្លែង text នេះគឺសំដៅលើអាចុចចុចហ្នឹងយើងចង់ដាក់ចុចយើងគាត់ថាវាយអក្សរចុចមកយើងចង់ដាក់សញ្ញាដកយើងវាយដកទៅវានឹងលោតអាកន្លែងនេះអាកន្លែងចុចចុចហ្នឹងទីជាដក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 រហូតទៅដល់លេខទំព័រណាអាហ្នឹងស្រាយលើយើងចូលចិត្តខ្ញុំអត់សុំដាក់ដេញចុចហ្នឹងហ៎អូខេបន្តមកទៀតចេញមកក្រៅវិញslash អង្គៀបចេញមកហើយយើងប្រើពាក្យថា content page មានអាវាទៅដល់ពាក្យថា content page អូខេបន្តមកទៀតកន្លែង below code នេះខ្ញុំអត់យកខ្ញុំសុំលុបចោលវិញអូខេខ្ញុំសុំ run មើលវាចេញអីខ្លាំងដែរវាប្រែប្រួលអាកន្លែងនេះកន្លែងចម្ពុះហ្នឹងកន្លែងនេះវារួមចូលកន្លែងបន្តិចចឹងប្រវែងវាហ្នឹងដោយសារយើងបានឌីហ្សាញនេះ
ចាញ់ហ្នឹងចំពោះអារបស់ដែលគេមានស្រាប់ហ្នឹងតែយើងចង់អេតបន្ថែមប៉ុន្តែកន្លែងកន្លែងចំណងជើងរបស់ចំពោះខ្ញុំចង់ឲ្យអសវាធំបន្តិចហើយនឹងហៀងខ្រាស់អសវាដិតណាដាច់ភ្លើងមកអញ្ចឹងអសវាដិតគឺយើងវាយកន្លែងបន្តទៅកន្លែងខ្ញុំសុំធ្លាក់ជាមួយចឹងណាអូខេវាយកន្លែងកន្លែង V space ហ្នឹង PT ហ្នឹងខ្ញុំវាយបន្តដាក់ពាក្យថា large កំណត់ធំបន្តិចមកតាមទៀតយើងប្រើពាក្យថា SF family ហើយដើម្បីចឹងឲ្យវាអសដិតយើងប្រើពាក្យថា BF series ចឹងសំរាមវាអូខេចាប់ពីដល់ដល់មួយមកអាកន្លែងទាំងអស់ហ្នឹងវានឹងចឹងអសដិតចឹងវាសំគាល់ថាអាកន្លែងអសដិតហ្នឹងវាជាចម្ពុះចំណងជើងចម្ពុះដែលចម្ពុះវិជ្ជាដើមអញ្ចឹងគាត់ថាបើសិនជាយើងចង់ស្វែងសិក្សាខ្លួនឯងអញ្ចឹងយើងចង់រៀនបន្ថែមយើងអាចដកវាណារបស់គេឲ្យមកអញ្ចឹងចាំដកវាដាក់កន្លែងសញ្ញាដកអញ្ចឹងអាចចាញ់ដាក់គាត់ថាដកអញ្ចឹងវិញអញ្ចឹងពេលណាដកអញ្ចឹងវិញរាំទៅអាកន្លែងនេះវាចេញសញ្ញាដកដែរអញ្ចឹងយើងអាចទិញស្ទាយបានសេរីយើងអាចធ្វើអញ្ចឹងក៏បានឬយើងអាចដាក់នេះស្ទាយយើងដាក់ style អញ្ចឹងដាក់ style វាចាញ់អញ្ចឹងឃើញអត់បាទអញ្ចឹងអាហ្នឹងតាមចំណងចំណូលចិត្តយើងអាហ្នឹងគឺការលេង style អីយើងអាច design បានតាមចិត្តយើងស្រឡាញ់ហើយកន្លែងចេញចិត្ត5PT ណាហ្នឹងអីគេយើងចង់ដឹងយើងអាចដកដកលេយើងមើលអីដែលប្រែប្រួលហើយដែលប្រែប្រួលគឺវាសំដៅខ្លួនហ្នឹងហ្នឹងអញ្ចឹងកន្លែងអាកន្លែងចុចនេះមែននេះណាតែប៉ិតសំដៅលើ 0.10 ឬក៏ 0.1 យល់ទេព្រោះវាមានលេខចុចវាមានសញ្ញាគៀវមុខនេះតែនៅក្នុង LaTeX មិនបាច់ដាក់លេខ 0 ពីមុខក៏បានដែរជាអ្នកចុចនេះក៏បានដែរអញ្ចឹងវាចុច10មានណាចុច1ហ្នឹងឯងព្រោះ0ក៏គេមានន័យអីអញ្ចឹងវាចុច1មានថាប្រវែងពីចំណុច1ទៅចំណុច1ហ្នឹងគឺវាល្អិតគ្នាមែនដែរដល់ពេលល្អិតគ្នាពេលដែលវាចេញមកវាហាក់បីដូចជាបន្ទាត់ចឹងដោយសារវាគៀកគ្នាពេកយល់ទេអញ្ចឹងខ្ញុំអត់ចង់បានគ្នាគ្នាពីគ្នាប្រវែង 0.5 0.5 0.5 ណាវាស្អាតទេបាទហើយអារបស់គេ original វាជា 0.5 ដូចគ្នាដែរប្រវែងរបស់វាអញ្ចឹងអាហ្នឹងតាមចំណងចំណុចចិត្តយើងយើងអាចប្រើមួយចំណាន់ខ្លាំងនៅមកសាយនេះអាចមានតែក្នុងរបស់អាចចិត្តហ្នឹងយើងចង់បានទូចហ្នឹងក៏បានយើងប្រើពីទីនេះប្រើពីអី footnote សាយហ្នឹងទៅបាទអាហ្នឹងគឺយើងអាចដកវាទៅជាទូចទូចវិញអូខេហើយកន្លែង 1.25 ហ្នឹងអីគេយើងចង់ដឹងដល់លេខមកហើយយើងរ៉ាន់សាមឲ្យបាទអូខេវាគឺជាអីដល់ពេលយើងឃើញវាគឺជាកម្រិតគ្នារវាងលេខនេះរវាងលេខ1ហ្នឹងហើយហ្នឹងអសចំពុកនេះឃើញនៅពេលដែលយើងបដូរទៅជា 1.5 វិញវាប្រកាសជាខិតមកឆ្វេងវិញខិតមកស្ដាំអូខេអញ្ចឹងអាហ្នឹងជាការ design យើងឆ្លាញ់ចង់ធ្វើម៉េចបែបម៉េចគឺយើងអាចធ្វើបានអាកន្លែងនេះ 1.25 ហ្នឹងមែនអីគេយើងអាចលុបហើយយើងរ៉ាន់អូវិញអញ្ចឹងយើងនឹងឃើញការប្រែប្រួលហើយគឺមានន័យថាគឺជាប្រវែងដែលគេប្រវែងរបស់អសចំណងជើងចំពុកនឹងខិតទៅខាងស្ដាំដែរអញ្ចឹងវាខិតចូលរៀងចូលវិញ0.1 ហ្នឹងវាមិនខិតមកឆ្វេងវិញតោះនេះណោះនេះគូនេះគូតោះនេះវាស្មុគស្មាញអញ្ចឹងឯងដែលសារតែថ្មីហ្នឹងយើងត្រូវយល់ម្ដងមួយម្ដងដល់ពេលយើងចង់ធ្វើលើអីគេ section subsection គឺយើងអាចធ្វើបានក្នុងកន្លែងនេះពាក្យថា reanalysis 1.1 1.2 ហ្នឹងយើងចង់design ដែរយើងឃើញតែកន្លែង chapter នេះយើងអាចធ្វើបានអញ្ចឹងកន្លែងហ្នឹងក៏យើងអាចធ្វើបានដែរដើម្បីធ្វើបានយើងមិនបាច់ចាំបាច់វាយ code សាំអីក៏បានយើងគ្រាន់តែ copy ហ្នឹងហើយយើងដាក់មកថាអានេះយើង copy ហើយណាយកឈ្មោះថាអញ្ចឹងកន្លែង chapter នេះគឺខ្ញុំសូមបដូរពាក្យថា section ទៅអូខេ
đồ là section mỗi cứ chọc à run ok đồ là section mỗi cứ chọc à phần tay nơi khi nông ca riêng riêng dập hơi kê ọt ao vì mẹ kết ao thì dương ọt cua na vô à section hay chập phục nó đại việt đôi khi tập hôn đôi khi sau đợt đôi khi bán này vì cua tập miễn thiệp khó khăn đầm mấy cầm nó xung quanh thả nó chỉ chập phục nó chỉ chập nó nơi khi nó chập phục nè còn đấy chứ đầm mấy trong thưa với bán dương còn là cài nơi thua mà chuyển đổi nơi khi nào là cài tinh tịnh đó ok chứng dương cài kì ôi ta tha cái lạnh tập hôn spanning như sông đã mùi chất pt như đấy mùi pt anh ấy sau này từ lâu dùng khách lăng lờ dùng lại dùng kia đi dùng ai thừa nhà với chấm yên bán mình là không biết tôi dùng lại đọt mùi thì vì căn từ rung rung từ châu ấy à vì spec đi nhom phèm mà những vì spec vì cái chỉ cần để lừa khổng chứ nó phải để dùng vô thẩm đọt mùi bia việt vì tôi chưa à tầm hôm thọ mà là tầm hôm thọ mà nó sâu nữa chừng là phải tôi chưa nó mỗi việc khách lăng lờ kia chỉ mùi đang ngặt hàng mà thì mình thấy khó lại chúng ta mà ok tao mà tiếp nhóm ở trong ban tổng hợp robot section via thom chương ở viết smart cho mọi người tổng hợp bỏ trong phục tiền chứ những anh đục lại nhập chào lại slash large đục anh chào đục anh chào tổng hợp bỏ viết những tài chia nó mỏ vì những người mến tên à mà tìm thấy coi ri anh lại gì nữa mà tìm thấy coi thom chương đấy bị thom tí nhỉ đấy bị thom mạnh tí chứ anh mới khơi mà ok và ta mà tiếp cái này những ai đã tha bởi vì ta làm mình được cái cháu thật táo vì miền đại ca của thế cái này normal size mình được cái cháu bây giờ miền đại ca của thế của normal hay nó đặt đôi kia thông đa đôi kia đấy ok những như ai đã thẩm phân nâng các bạn những ai đã phân nâng các bạn được cái dương cầm ao khẽ những ai được cái cháu bạn line slash double f family big azeri này lúc anh đang tới việc đợt này à so nó viên à so thông đa mình toàn đấy và ta nhom trong những đợt trong những flat bed của mình anh đang bị thông mình okay. Và toàn mặt tiếp đó ra bởi dương trong thôi là subsection này bên nhà mua chỉnh mua chỉnh mua nè ấy những anh đang gửi những anh thứ ba nó dùng gọi là copy mà hay dùng cái đồ lại mình lại section thì chỉ subsection nhưng copy đấy mười toàn á dặn mười toàn cái này cứ subsection render à cái này subsection bị lột ra sợ được này smart này vậy cái nó sai đây dương cho nó chậm tao thay ta bởi dương trong ban là nó nghiền tôi nó nghiền tôi đi cái này nhìn vô độ bảy độ bốn này nhìn anh tụm hôm khát anh tụm hôm khát lăng lưỡi cho cậu bị large anh dùng cho bị xong và ở thông rồi thông bên này ok nhưng cái tab bên ấy nhìn vừa tới viện khó khăn tích á và hai nhà cái này subsection nhìn trong màn túi nhưng anh phải bị đánh small mà nó slash small chân slash small là cái này là so bị là mùi chữ mùi chữ mùi mùi chữ mùi chữ pi nó bị túi tích nhé tăng bị tăng một đạp cho nó chương trình phục bị thông anh ấy bị thòm tít anh ấy bị tụt tít anh ấy bị tụt tít tiệt bị tam lập đập đầu như ok anh ấy cứ ca thôi mi tê ca và bây giờ mưa lại nít dương bị chỗ thòm là đây thôi à ca đi ra nhà lấy riêng nít anh ấy xây tiệt ca đi ra nơi không anh ấy xây tiệt anh ấy dương khoản là dương thôi nơi không mi tê ca đấy nơi không mi tê
ណាយើងអាចធ្វើបានប៉ុណ្ណេះអូខេអឺមកដល់កន្លែងនេះមានអីបាទតោះណាកន្លែងនេះយើងអាច mention ជា comment ក៏បានណាអឺបើពីអីភាគរយមកហើយតែយើងបើពីតា chapter style ទៅ chapter style ហើយយើងបើ chapter ក៏បានណាបាទអានេះយើងបើពីតា section មានន័យថាមកមកមក block ហ្នឹងគឺជាការលេង design អីផ្សេងផ្សេងនៅក្នុងតំបន់កំណត់ធំតូចអីអីសញ្ញានិមិត្តសញ្ញាអីផ្សេងផ្សេងហ្នឹងគឺនៅក្នុង content តែមួយច្បាស់ណាស់អូខេអានេះយើងរានទៅវាប៉ះពាល់ទៅ comment ដោយសារយើងប្រើពាក្យរយនៅពីមុខហ្នឹងមានន័យថា normal តាអូខេអញ្ចឹងយើងអាចយល់ដឹងពី code របស់វាមក block ហ្នឹងទៀតបាននេះមក block នេះមក block នេះ font អានេះ content style ទៅហើយដើម្បីបញ្ចូលគឺមានអា3នេះធំសំខាន់ខ្លាំងហើយអា3នេះយើងត្រូវដាក់នៅពីលើនៅពីលើចំណុចចំពោះ section អីហ្នឹងដើម្បីវាក្តោបទៅនឹងអារបស់ដែលនៅខាងក្រោមមានដែលជាចំណុចធំធំហ្នឹងដល់ចូល3000ម៉ែត្រហ្នឹងចូលមកអីបូមយូ4626មានហើយដាក់ទីតាំងច្បាស់ដាក់កម្ពស់ច្បាស់នោះ